ចាំមានលេខព្រួយហើយតែប្រាប់គាត់ទៅលុយតែប៉ាហើយមិនបងហើយឲ្យទៅចែកថាមិនមើលទេបាយតតទេនៅហូនពូយកសៅខ្ញុំដល់ពីយប់ហើយហើយឡោសិតទៅតំរួចផងអូបាយឡាយទី3ឲ្យមកប្រៅមើលបីយកហើយណាតោះស្អែកទៀតខូចអស់ហើយដល់ខ្ញុំបន្តទៅចោលទៅរួចដល់នោះដល់ពិបាកដាក់វិញ